ថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមុខគឺស្ងោរស៊ុបផ្សិតចង់ណែនាំអ្នកទាំងអស់គ្នាគ្រឿងផ្សំគោលយើងមានដូចជាសាច់មាន់គល់ស្លឹកគ្រៃរំដេងស្លឹកក្រូចខ្ទឹមចិញ្ច្រាំនិងផ្សិតម្ជុលជាបន្ទាប់យើងកាប់សាច់មាន់ជាដុំតូចៗល្មមរួចហើយយើងដាក់ឆ្នាំងនៅលើចង្ក្រានហ្គាសយើងដាក់ភ្លើងល្មមរួចហើយយើងចាក់ខ្លាញ់ឆារបស់យើងចូលទឹកខ្លាញ់ឲ្យក្តៅល្មមហើយយើងដាក់ខ្ទឹមសដើម្បីបំពងឲ្យឡើងក្រហមបន្តិចបន្ទាប់មកយើងដាក់គល់ស្លឹកគ្រៃរំដេងស្លឹកក្រូចនិងលីងវាឲ្យឡើងក្លិនឈ្ងុយហើយយើងដាក់សាច់មាន់ចូលឆាត្រឡប់ចុះត្រឡប់ឡើងរួចហើយយើងគ្របទុកមួយសន្ទុះសិនចំណែកឯសាច់ម្ជុលយើងយកទៅលាងទឹកឲ្យស្អាតទុកឲ្យឡែកសិនបន្ទាប់មកយើងមកមើលសាច់របស់យើងថាខាស់ទឹកល្មមយើងដាក់ទឹកត្រីចូលប៊ីចេងស្ករហើយនឹងរ៉ូឌីដាក់មកល្មមតាមចំណង់ចំណូលចិត្តចាក់ទឹកជាចូលមកល្មម